ប្រវត្តិនៃការចាប់កំណើតសាសនាអ៊ីស្លាមក្រោយការដួលរលំនៃចក្រភពរ៉ូមនៅក្នុងពេលដែលអឺរ៉ុបកំពុងធ្លាក់ក្នុងភាពអនាធិបតេយ្យនៅខាងត្បូងសមុទ្រមេឌីតេរ៉ាណាឯនោះវិញពិភពលោកអារ៉ាប់បានស្គាល់នូវភាពរីកចម្រើនជាមួយនឹងការចាប់កំណើតនៃសាសនាថ្មីមួយគឺសាសនាអ៊ីស្លាមដោយមានមហាម៉េតជាព្យាការីមហាម៉េតកើតនៅអំឡុងឆ្នាំ507គ្រិស្តសករាជនៅទីក្រុងមិកាក្នុងឧបទ្វីបអារ៉ាប់ប្រទេសអារ៉ាប់ប៊ីសាអូឌីតបច្ចុប្បន្ននៅក្នុងអំឡុងពេលនោះទីក្រុងមិកាគឺជាក្រុងចំនួនដ៏សំខាន់មួយដែលជាចំណុចកណ្ដាលភ្ជាប់ផ្លូវចំនួនពីអឺរ៉ុបរហូតដល់អាស៊ីដំណើរជីវិតពិតរបស់មហាម៉េតមានភាពស្របិចស្របិលច្រើនដែលគេពិបាកនឹងធ្វើការបែងចែកឲ្យបានច្បាស់រវាងអ្វីដែលបានកើតឡើងពិតប្រាកដនិងអ្វីដែលជាសាច់រឿងដែលគេនិទានតៗគ្នាជាទូទៅមហាម៉េតត្រូវបានគេស្គាល់ថាជាអ្នកចំនួនដ៏ចំណានម្នាក់ដែលធ្វើដំណើរចុះឡើងចាប់តាំងពីតំបន់ជុំវិញសមុទ្រមេឌីតារ៉ាណេរហូតទៅដល់មហាសមុទ្រឥណ្ឌាដើម្បីធ្វើការជួញដូរក៏ប៉ុន្តែតាមជំនឿរបស់អ្នកកាន់សាសនាអ៊ីស្លាមនៅឆ្នាំ610មហាម៉េតដែលមានវ័យ40ឆ្នាំបានទទួលនៅសេចក្តីបង្រៀនពីព្រះជាម្ចាស់នៅក្នុងល្អាងភ្នំមួយក្បែរទីក្រុងមិកាមហាម៉េតបានយកសេចក្តីបង្រៀនអស់ទាំងនេះទៅបង្រៀនបន្តដល់បណ្ដាជនផ្សេងៗទៀតមានអ្នកខ្លះបានចាប់ផ្ដើមជឿថាមហាម៉េតគឺជាជាការីរបស់ព្រះក៏ប៉ុន្តែក្នុងពេលជាមួយគ្នាមហាម៉េតក៏មានសត្រូវច្រើនដែរដោយសារតែមានការប្រឆាំងជំទាស់នឹងសេចក្តីបង្រៀនរបស់មហាម៉េតដែលថាព្រះពិតមានតែមួយហើយការថ្វាយបង្គំរូបសំណាកគឺជាការខុសឆ្គងការគោរពនិងថ្វាយបង្គំព្រះដែលមានច្រើនបែបច្រើនប្រភេទតំណាងដោយរូបសំណាកគឺជាជំនឿសាសនារបស់អ្នកក្រុងមិកានៅក្នុងអំឡុងពេលនោះដោយមានការប្រឆាំងនិងការធ្វើទុកបុកម្នេញខ្លាំងនៅឆ្នាំ622មហាម៉េតរួមជាមួយនឹងអ្នកស្មោះស្ម័គ្រមួយក្រុមតូចក៏បានរត់ភៀសខ្លួនចេញពីមិកាទៅកាន់ក្រុងមួយទៀតឈ្មោះថាមេឌីណាដែលស្ថិតនៅចម្ងាយប្រមាណជា320គីឡូម៉ែត្រខាងជើងមិកាក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបច្ចុប្បន្ននេះដែរនៅទីនោះមហាម៉េតបានទាក់ទាញមនុស្សកាន់តែច្រើនឲ្យជឿលើសាសនាអ៊ីស្លាមក្នុងពេលជាមួយគ្នានោះដោយសារតែមីកានិងមេឌីណាបានចំលោះប្រដាប់អាវុធនឹងគ្នាមហាម៉េតដែលជាព្យាការីនិងជាមេដឹកនាំសាសនាអ៊ីស្លាមក៏បានក្លាយទៅជាមេដឹកនាំកងទ័ពផងដែរ8ឆ្នាំក្រោយពីបានភៀសខ្លួនទៅមេឌីណាមហាម៉េតបានវិលត្រឡប់មកកាន់ទីក្រុងមីកាវិញក៏ប៉ុន្តែមកជាមួយនឹងកងទ័ពយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយបានវាយលុកចូលកាន់កាប់ក្រុងមីកាទីកន្លែងកំណើតរបស់លោកនិងជាទីដែលលោកទទួលមរណភាព2ឆ្នាំក្រោយមកទៀតគឺនៅឆ្នាំ632មីកានិងមេឌីណាបានបន្តជាទីក្រុងដ៏សក្ការៈបំផុតរបស់សាសនាអ៊ីស្លាមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះសេចក្តីបង្រៀនរបស់មហាម៉េតត្រូវបានគេកត់ត្រាទុកនៅក្នុងគម្ពីរកូរ៉ានដែលជាមូលដ្ឋានគ្រឹះនៃសាសនាអ៊ីស្លាមគោលជំនឿរបស់សាសនាអ៊ីស្លាមមានលក្ខណៈស្រដៀងគ្នាទៅនឹងជំនឿរបស់សាសនាយូដានិងគ្រឹះសាសនាដែរគឺជឿថាព្រះពិតមានតែមួយគឺព្រះជាម្ចាស់ដែលបង្កើតអ្វីៗទាំងអស់ក្នុងចក្រវាលទាំងមូលតាមពិតទៅអ្នកកាន់សាសនាអ៊ីស្លាមជឿថាព្រះជាម្ចាស់ដែលពួកគេគោរពនិងព្រះរបស់ពួកស្វីតនិងគ្រីស្ទានគឺជាតួអង្គព្រះដូចគ
្នាតែមួយគឺអាឡាហើយតាមភាសាអារ៉ាប់ឬយេហូវ៉ាហើយតាមភាសាហេប៊ីហើយដំណើររឿងនៃសាសនាទាំងបីនេះមានដើមកំណើតចេញពីប្រភពតែមួយចាប់តាំងពីអាប្រាហាំនិងម៉ូសេរហូតដល់ព្រះយេស៊ូវតាមជំនឿរបស់សាសនាអ៊ីស្លាមប្រជាជនអារ៉ាប់និងឈ្វីសមានបុព្វបុរសដើមតែមួយគឺអាប្រាហាំដែលអ្នកកាន់សាសនាអ៊ីស្លាមហៅថាអ៊ីប្រាហ៊ីមអាប្រាហាំឬអ៊ីប្រាហ៊ីមមានកូនប្រុស2នាក់គឺអ៊ីស្ម៉ាអែលជាកូនច្បងក៏ប៉ុន្តែជាកូនក្រៅច្បាប់ជាមួយនឹងស្រីបម្រើឈ្មោះហាកានិងអ៊ីសាក់ជាកូនទី2តែជាកូនស្របច្បាប់អ្នកកាន់សាសនាអ៊ីស្លាមជឿថាពួកអារ៉ាប់គឺជាកូនចៅរបស់អ៊ីស្រាអែលចំណែកឯពួកឈ្វីសគឺជាកូនចៅរបស់អ៊ីសាក់ស្ទើរតែគ្រប់ជាករីទាំងអស់នៅក្នុងកំពីតូរ៉ានៃសាសនាយូដានិងកំពីប៊ីបនៃសាសនាគ្រឹះគឺត្រូវបានសាសនាអ៊ីស្លាមទទួលស្គាល់ថាជាជាករីដែលជាអ្នកនាំសាររបស់ព្រះដូចគ្នាដែរដោយគ្រាន់តែពួកគេយល់ថាសេចក្តីបង្រៀនរបស់ជាករីអស់ទាំងនេះត្រូវបានពួកឈ្វីសនឹងពួកគ្រីស្ទៀនយកមកផ្សព្វផ្សាយនិងអនុវត្តខុសពីខ្លឹមសារដើមហេតុដូច្នេះហើយបានជាព្រះបញ្ជូនមហាម៉េតឲ្យមកធ្វើជាជាករីចុងក្រោយបង្អស់ដើម្បីនាំបន្ទូលពិតរបស់ព្រះនិងកែតម្រូវសេចក្តីបង្រៀនមុនៗនៅក្នុងប្រវត្តិនៃសាសនាអ៊ីស្លាមគេឃើញថាមហាម៉េតមិនត្រឹមតែបានបង្កើតសាសនាអ៊ីស្លាមប៉ុណ្ណោះទេក៏ប៉ុន្តែក៏បានបង្រួបបង្រួមក្រុមកុលសម្ព័ន្ធអារ៉ាប់ឲ្យបង្កើតទៅជារដ្ឋមួយផងដែរមហាម៉េតមានតួនាទីគឺជាមេដឹកនាំសាសនាផងជាមេដឹកនាំនយោបាយផងនិងជាមេដឹកនាំកងទ័ពផងនៅពេលមហាម៉េតទទួលមរណភាពនៅឆ្នាំ632បញ្ហាមួយក៏បានផ្ទុះឡើងគឺបញ្ហាអ្នកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមដែលមហាម៉េតបានបង្កើតនិងបន្សល់ទុកនៅពេលនោះសហគមន៍អ៊ីស្លាមភាគច្រើនយល់ថាការនៅរស់មហាម៉េតបានជ្រើសរើសអាប៊ូបាគរដែលជាមនុស្សចំណិតឲ្យស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមក៏ប៉ុន្តែមានសហគមន៍អ៊ីស្លាមមួយផ្នែកតូចចំទួតដោយពួកគេយល់ថាអ្នកដែលមហាម៉េតជ្រើសរើសឲ្យស្នងតំណែងមហាម៉េតគឺអាលីដែលជាមនុស្សចំណិតផងជាកូនប្រសាផងនិងជាបងប្អូនជាដូនមួយផងរបស់មហាម៉េតនៅទីបំផុតគឺអាប៊ូបាគរដែលត្រូវបានតែងតាំងឲ្យធ្វើជាអ្នកស្នងតំណែងមហាម៉េតក៏ប៉ុន្តែការព្រះឆាគ្នាក៏បានកើតឡើងរវាងសហគមន៍អ៊ីស្លាមទាំងពីរភាពព្រះឆាដែលបានរៀបដាលរហូតធ្វើឲ្យសាសនាអ៊ីស្លាមត្រូវពុះចែកជាពីរក្រុមផ្សេងគ្នារហូតមកទល់នឹងពេលបច្ចុប្បន្នគឺនិកាយស៊ុននីតនិងនិកាយស៊ីអ៊ីតអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ីនីតដែលមានភាគច្រើនជឿថាអាប៊ូបាគរជាអ្នកដែលមហាម៉េតបានជ្រើសរើសឲ្យឡើងមកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមចំណែកឯអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតជឿថាអ្នកដែលមហាម៉េតបានជ្រើសរើសឲ្យឡើងមកស្នងតំណែងជាមេដឹកនាំរដ្ឋអ៊ីស្លាមគឺអាលីអ្នកកាន់និកាយទាំងពីរនេះនៅតែមើលមុខគ្នាមិនចំរហូតមកទល់នឹងពេលបច្ចុប្បន្ននេះរកកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆាណែលរបស់យើងខ្ញុំផងសូមកុំភ្លេចពីចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានប្លែកៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា